ការណ៍ដែលលោកអ្នកទន្ទឹងរង់ចាំបានមកដល់ហើយការសម្ដែងល្ខោនម៉ាសាពីក្រុមនីគុយពីយប់ជាប់គ្នា នៅថ្ងៃទី6ទី7ខែមិថុនាឆ្នាំ2025ខាងមុខនេះដើម្បីអបអរសាទរកម្មវិធីសម្ពោធ Daily Comet ក្នុងឱកាសនេះផងដែរក៏មានការផ្ដល់ជូនពិសេសដូចជាទិញអស់20ដុល្លារថែមជូន20ដុល្លារ ទិញអស់50ដុល្លារថែមជូន50ដុល្លារស្រាបៀរមួយកំប៉ុង2000រៀលពងមាន់មួយសុងស្មើនឹង30គ្រាប់តម្លៃត្រឹមតែ10000រៀលខោទឹកនោមកូនក្មេងទិញមួយថែមមួយកម្មវិធីផ្ដល់ជូននេះចាប់ពីវេលាម៉ោង8ព្រឹកតទៅនឹងមានកម្មវិធីសប្បាយៗជាច្រើនទៀតនៅក្នុងគម្រោងបុរីទីលៀងសូមគោរពអញ្ជើញពុកម៉ែបងប្អូនមកចូលរួមសប្បាយឲ្យបានច្រើនកកកទាំងអស់គ្នាជួបគ្នានៅថ្ងៃទី6ទី7ខែមិថុនាឆ្នាំ2025ខាងមុខនេះ។